តើបងម៉ាស៊ីនសរុបបងនៅខាងព្រៃវែងបងណាដែលបងមើលម្សិលមិញឥឡូវឡានខាងបងមកយកហើយឥឡូវរៀបចំដាក់ជូនបងណាបងណាហើយតាក់ទងជាមួយនឹងការប្រើប្រាស់បងចាំនេះចាំសួរបងបន្ថែមទៀតណាបងណាព្រោះម៉ាស៊ីនអត់តទៅដល់អញ្ចឹងអត់ដឹងថាត្រូវប្រាប់បងយ៉ាងម៉េចតាក់ទងមួយការប្រើប្រាស់អីតាក់ទងមួយភ្លើងបងបើសិនជានៅកន្លែងបងភ្លើងអាសាដាច់អាសាអីណាបងណាអូហៅបងអូនចុះបងឯងរកមើលអូតូវ៉លទុបណាអូនណារកមើលអូតូវ៉លទុបហើយអរគុណច្រើនអូនដែលបានមកដល់កន្លែងបងឲ្យទិញម៉ាស៊ីនទុកសិនអូនខ្ញុំទុកผมมันតិចហើយជាប្រភេទម៉ាស៊ីនសខ្មៅសុទ្ធសរុបលេខ5335មានល្បឿននៅក្នុងមួយនាទីហ្នឹង35សន្លឹកនៅណាហើយបើសិនអូនឯងប្រើល្មមយកវាទៅប្រើចុះតែបើប្រើខ្លាំងចាំមានគិតតទៀតបិទផ្លាកមួយបិទផ្លាកយើងមួយយកផ្លាកមួយហ្នឹងអាធំយកអាធំមកអត់មានធំយកទៅក៏បានហ្នឹងអត់ទេว่าធូអត់ទៅនឹងយកស្អីជួជាប់អត់សូវជាប់អត់តូចហ្នឹងវាជាមួយសាច់សរុបដូចល្អិលមិនអត់ជាប់មើលអាធំវិញមកធំអូខេអាហ្នឹងជាប់ជាងបាទហើយសម្រាប់ភ្ញៀវណាបងណាដែលបងសួរតាក់ទងជាមួយនឹងកណុងលេខ55 556មានស្តុកមកណាហើយនឹង5235ចាំខ្ញុំមកតាក់ទងតាមឆាតជាមួយបងដោយសារថាឥឡូវស្តុកដៃឡាយវីដេអូចេញបន្តិចរវល់បន្តិចចាំរួចដៃខ្ញុំឆាតផ្ទាល់ជាយោបល់ជូនបងតាក់ទងជាមួយនឹងក្បាល52ណាបងណា5235ដែលបងចង់បានយកទៅប្រើតាមសាលារៀនហើយចិត្តទៅប្រើតាមបង្គំរុំក្បាលមកចិត្តយើងមកហ្នឹងអត់តាំងមកអត់តាំងតាំងទេក្បាលសំខាន់ក្បាលនោះកុំខ្លាចអស់អីលក់ម៉ាស៊ីនឲ្យខ្ញុំមកកណោទៅខ្លាចអស់ហ្នឹងអូខេមកពី3ជុំរុំដូចភឿនរុំភឿនរុំស្អាតក្បាលគាត់រុំតឹងកុំឲ្យវាមានបញ្ហាហើយសម្រាប់ព័ត៌មានបន្ថែមនេះសួរមកសម្រាប់ភ្ញៀវដែលសួរនៅក្នុង page ខ្ញុំបើកសិនឲ្យសួរមកស្រឡាញ់តាក់ទងជាមួយនឹងម៉ាស៊ីនមួយមិនថាសរុបនេះមិនថាកំណងក្បាល52មិនថា42 25មិនថា25 25 25 30 55 56ណាឲ្យសួរមកស្រឡាញ់តាក់ទងមួយម៉ាស៊ីនហើយពេលខ្លះសួរមិនមែនតម្រូវឲ្យតែភ្ញៀវទិញទេសួរចុះតាក់ទងមួយព័ត៌មាននៃម៉ាស៊ីនព្រោះបងចាយលុយមកចង់បានរបស់ដែលមានគុណភាពល្អអញ្ចឹងខ្ញុំលក់ទៅជូនបងក៏ត្រូវការគេឈ្មោះដែរណាបងណាបងបាយចាំជួយប្រយ័ត្នប្រយែងគាត់ផងណាខ្លាចគីឡូដាក់ទៅបាក់ប៉ះបាក់បែកឯណាបងបែកដល់ផ្ទះគាត់ទៅហ្នឹងហើយខាមដាក់របស់លឿនណាបងណាព្រោះអានេះវាចេះសវកវារៀងស្រួយតិចព្រោះគាត់មកមើលថាមិញហើយអត់ដាក់បែកណាតែទៅដល់បាក់បែកហ្នឹងបងឯងហើយអូនេះបងសំឡាញ់មកទៅហ្នឹងសរុបលេខ5335ប្រភេទសខ្មៅមានល្បឿននៅក្នុងមួយនាទី35សន្លឹកបងអរគុណច្រើនសូមបញ្ចប់ការ live ហ្នឹងចុះ។